ក្រសួងសុខាភិបាលនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមានរកឃើញអ្នកឆ្លងជំងឺ COVID-19 នោះទេគណៈអ្នកជាសស្ប័យក៏គ្មានដែរសូមជម្រាបថាគឺត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី30ខែកញ្ញាឆ្នាំ2023កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន135,941អ្នកអ្នកជាសស្ប័យសរុបចំនួន135,885អ្នកស្លាប់ រាប់ចំនួន3056នាក់